បស់ DJ ហៀងស្រុកមេសាខេត្តព្រៃវែងសូមស្វាគមន៍Ladies and gentlemen, please welcome to DJ Hing PV on the mix.ខ្ញុំមកការិយាល័យរបស់ DJ ហៀងស្រុកមេសាខេត្តព្រៃវែងសូមស្វាគមន៍